សម្ដេចស ாய் ឈុំប្រាប់តូតជប៉ុនថ្មីថាកម្ពុជាកំពុងឆ្លាយជកដៅតិចចរដ៏មានសវត្ថភាពបំផត់សម្ដេចស ாய் ឈុំប្រធានប្រតិភិបានថ្លែងប្រាប់តូតជប៉ុនថ្មីថាកម្ពុជាកំពុងឆ្លាយជកដៅតិចចរដ៏មានសវត្ថភាពជាទីបំផត់ដោយសារកម្ពុជាមានសុខសន្តិភាពពេញលេងនេះអកអញ្ជើញទៅទួជូបលោកអ៊ូអ៊ីណូ អគ្គស៊ូស៊ីអគ្គរដ្ឋទូតជប៉ុនថ្មីប្រចាំកម្ពុជានៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2023សម្ដេចបានវាតម្លៃខ្ពស់ចំពោះតំណែងតំណងក្នុងកិច្ចសហប្រតិបត្តិការដ៏ល្អប្រពៃរវាងអង្គការនីតិបញ្ញត្តិនៃប្រទេសទាំងពីរទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងក្នុងក្របខ័ណ្ឌសហប្រតិបត្តិការអន្តរជាតិសម្ដេចបញ្ជាក់ថាបច្ចុប្បន្នប្រទេសកម្ពុជាមានសកសន្តិភាពពេញលេញនិងកំពុងខ្លាចចកដែរទៅចោដ៏មានសុវត្ថិភាពជាទីបំផុត លើពីនេះសម្តេចមានចំណើចជាក់ថាលោកឯកអគ្គរដ្ឋទូតនឹងធ្វើជាស្ពានចំឡងនៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងសុភីនៃប្រទេសទាំងពីរសម្តេចក៏បានត្រៀមខ្លួនជានិច្ចក្នុងការធ្វើសហប្រតិបត្តិការដិតជិតស្និទ្ធជាមួយលោកឯកអគ្គរដ្ឋទូតក៏ដូចជាស្ថានទូតជប៉ុនប្រចាំកម្ពុជាដើម្បីរួមចំណាយដល់ការពង្រឹងពង្រីកចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រជាជននៃប្រទេសទាំងពីរនយមុខនៅផលប្រយោជន៍ដល់ថំថែង ទាំងពេលបច្ចុប្បន្ននិងពេលអនាគតឆ្លៀតឱកាសនោះដែរលោកឯកអគ្គរដ្ឋទូតក៏បានវិលដំឡែកខ្ពស់ចំពោះតំណែងតំណងក្នុងកិច្ចសហប្រតិបត្តិការដ៏ល្អរវាងសភារនៃប្រទេសទាំងពីរជាកត្តាដ៏សំខាន់សម្រាប់ពង្រឹងពង្រីកតំណែងតំណងក្នុងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឈានដល់កម្រិតនៃដៃគូយុទ្ធសាស្ត្រគ្រប់ចំជ្រោយទន្ទឹមគ្នានេះប្រតិភិយានៃប្រទេសទាំងពីរក៏មានក្រុមមិត្តភាព twe piki ជាមួយគ្នាផងដែរតាមរយៈបេសកកម្មកាតូតនៅកម្ពុជាលោកនឹងខិតខំរួមចំណែកពង្រឹងពង្រីកទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រពៃរវាងសភារដ្ឋាភិបាលប្រជាជននៃប្រទេសទាំងពីរឲ្យកាន់តែល្អប្រសើរថែមទៀត